កម្ពុជាផ្ដួលដៃគូសន្លប់បាន21លើកចុងក្រោយជាមួយខ្លាខុនសឹកឈុំផែនធួឈ្នះដោយពិន្ទុកីឡាករឡាវចត្រាកម្ពុជាបន្តទៀតថ្វាយបង្គំគ្រូតាមរបៀបពលៈពតសីមាគ្រូបង្វឹកគឺលោកហងស៊ឿនជាកីឡាករដែលមកពីក្លឹបកងពលតូចតបពិសេសឆាត់យង911បង្គោលខៀវកីឡាករសាធារណរដ្ឋប្រជាមានិតឡាវវ័យ22ឆ្នាំកម្ពស់1.73ម៉ែត្រជាកីឡាករមានទម្ងន់63គីឡូក្រាម500ដូចគ្នាបាត់ពិសោធន៍នៅលើសងវៀន80ដង56ឈ្នះចាញ់22ស្មើ2បដូរដៃគូសន្លប់លើសងវៀនបាន8ដងដែរចុងក្រោយជាមួយផលសុផាន់ចាញ់ដោយកណ្ដាប់ដៃលោកសុផាន់សន្លប់នៅទឹកទី1ណាំផុនសិតខូវេតពលរាជាណាចក្រអបឡាវថ្វាយបង្គំគ្រូតាមរបៀបពលៈពតសីមាក្នុងពេលបន្តិចទៀតគ្រូបង្វឹករបស់គាត់គឺលោកគ្រូសាក់ជាកីឡាករដែលមកពីក្លឹបសិតខូវេតអស់លោកលោកស្រីនិងកញ្ញាជាទីមេត្រីសូមសំឡេងមួយឡើងទី1ថៃយកបាត់ទៅហើយបាទមួយលានរៀលរបស់ការបាល់គូទី2ចាំមើលកម្ពុជាឬក៏ឡាវម្ដងបាទលោកវាសរាវុធអធិប្បាយជូនលោកអ្នកទស្សនាបាទអរគុណលោកលោកឡាវចត្រាបង្គោលក្រុមខាវខុំបេតព្រះសាធារណរដ្ឋប្រជាមានិតឡាវយើងហៅថាកីឡាករឡាវតែម្ដងដៃរបស់កីឡាករចត្រាដៃវិញអាយ៉ាបាទសិកខុំបេតគេថាកុំបាយអាក្រោមការពារខ្ញុំអាបាត់ពីចាប់ជើងរបស់ចត្រាជើងរបស់បាទខុំបេតដៃរបស់ចត្រាទៀតជើងរបស់ចត្រាជើងរបស់ខុំវេតជើងរបស់ខុំវេតដៃមួយរបស់ចត្រាកម្ពុជាជើងបោះខ្ពស់ខ្ពស់ខ្ពស់ដៃកាត់ទៅទាំងចូលរបស់ខុំវេតវិញជើងរបស់ខុំវេតមិញដៃទៀតអោកស្ដាមខាវចេញរបស់ខុំវេតពោះនេះមិនចាញ់មិនឈ្នះគ្នាបាទម្ដាយរបស់បាទអត់អីម្ដាយរបស់ចត្រាពីដៃរបស់ចត្រាទៀតទៅលើទៅមុខពេញពេញជើងរបស់ចត្រាតស៊ូមកវិញកីឡាករខុំវេតនៅតែការពារខ្លួនបានជើងរបស់ខុំវេតតខ្ពស់ខ្ពស់ពីការស្មានយើងទៅទៀតតាមប្រមាញ់តិចចត្រាជើងរបស់ខុំវេតដៃរបស់ចត្រាខាវស្ដាំល្អទៅលើកណ្ដាលមុខរបស់កីឡាករខុំវេតជើងរបស់ខុំវេតដៃខុំវេតជើងរបស់ចត្រាវិញជើងរបស់ខុំវេតដៃចត្រាជើងចត្រាជើងចត្រាដៃកាត់ចន្ទឹងតែអាយ៉ាវ៉ោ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 អ្នកកំពុងស្ពឺបាទបាទស្រុកកណ្ដុងខេត្តកំពង់ស្ពឺប៉ះសងសឹកបានអត់អីបានលើបានលើបានអីអីបាទពីបលានខារ៉ាបាល់បាទស្រុកទៅលើកាត់ត្រាំបតបន្តជើងអោចាប់ហើយពូអត់ខ្យល់ហើយបាទ2បាទ3 4 5 6សងសឹកបានវិញហេចិត្ត
ត្រាធ្វើបានល្អ Ten វៃមិនយូរទេយូរថ្លៃបង្គំគ្រូតើនេះកន្លែងដែលគេបដូរបានតែគូបលៀងរៀលខារបាវបានទៅលើលូវចិត្រាទៅហើយបាទនេះសន្លប់ឲ្យគេលោកក្រៅបាទចាំមើលមើលមក